បាទអញ្ញាគ្រប់ជ្រុងជ្រោយប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Brokerage Official You បាទសូមលើកនៅអត្ថបទបាទដកស្រង់មួយតកតងនឹងបងស្រីម្នាក់បានចំណាយពេលគូរូបបាទលោកស្រីត្រីដាណាយ៉ាងស្រស់ស្អាតហើយថែមទាំងបង្ហោះសារពាក្យពេចន៍មួយចំនួនទៅកាន់លោកស្រីត្រីដាណាផងដែរបាទអញ្ចឹងប្រិយមិត្តយើងមកតាមដានលម្អិតនៅអត្ថបទនេះថាតើបងស្រីមានបំណងអ្វីបានជាគូរូបបាទលោកស្រីត្រីដាណាបាទស្រស់ស្អាតបែបនេះទឹកដៃល្អមែនបងស្រីបងស្រីម្នាក់គូរូបភាពរបស់លោកស្រីត្រីដាណាបានស្អាតណាស់ធ្វើឲ្យមហាជនមានការសរសើរគ្រប់គ្រប់គ្នាគ្រប់គ្នាប្រកាសជាស្គាល់រួចមកហើយពីវត្តមានរបស់ម្ចាស់ហាងមាសពេជ្រដ៏ធំនៅស្ពានប្រែកភ្នៅហើយថែមទាំងមានឈ្មោះល្បីខាងមនុស្សធម៌ថែមទៀតផងនោះគឺវត្តមានរបស់លោកស្រីត្រីដាណាដែលជាបុគ្គលយ៉ាងសកម្មនៅក្នុងការជួយដល់បងប្អូនជនទីតក្រជាពិសេសគឺបងប្អូនគ្រោះទឹកចំនួនតែម្ដងដោយឡែកការពីម្សិលមិញនេះមានគណនី Facebook មួយដែលមានឈ្មោះថាកងវឿនបានគូរូបរូបភាពរបស់លោកស្រីត្រីដាណាពិតជាស្រស់ស្អាតខ្លាំងណាស់ទឹកដៃដ៏ល្អមួយនេះពិតជាធ្វើឲ្យមហាជនមានការស្ងប់ស្ងែងនិងស្រស់ស្អាតខ្លាំងរហូតដល់ធ្វើឲ្យមហាជនលន់មាត់ទៅសារពីទឹកដៃរបស់ម្ចាស់គណនី Facebook រូបចាស់ស្ដាយម្ចាស់គណនី Facebook ខាងលើក៏បានបង្ហោះសារថាជាដំបូងនាងខ្ញុំសូមទោសចាយដាណាដែលខ្ញុំគូរូបចាយដោយមិនបានអនុញ្ញាតហើយគំនូរនេះបដូរសម្លៀកបំពាក់និងគ្រឿងអលង្ការខុសពីរូបភាពដើមរបស់ចាយតែនាងខ្ញុំគូចាញ់ពីចិត្តដោយភាពស្រមើស្រមៃរបស់ខ្លួនឯងថាគូបែបនឹងប្រៀបបីដូចជាទេធីតាសួរព្រះនាងនេះដូចនៅក្នុងរឿងព្រេងនិទានខ្មែរសមនឹងចែដាណាមានទឹកចិត្តល្អជួយដល់អ្នកក្រខ្សត់និងអ្នករងគ្រោះដោយសារទឹកជំនន់ជាច្រើនបានធ្វើឲ្យអ្នកគ្រប់គ្នាស្រឡាញ់រួមទាំងនាងខ្ញុំផងដែរដូច្នេះហើយទើបខ្ញុំក៏សម្រាប់ចិត្តគូរូបមួយសន្លឹកនេះជាកាដូអនុស្សាវរីយ៍សម្រាប់ចែខ្ញុំសង្ឃឹមថាគំនូរនេះចែនឹងពេញចិត្តហើយនឹងបានទៅដល់ដៃចែថ្ងៃណាមួយជាក់ជាមិនខានបើមានការខុសឆ្គងមិនសមរម្យត្រង់ណាសូមអធិស្ឋានឲ្យខ្ញុំផងចាបាទប្រិមិត្តនេះគឺតកតងនឹងបងស្រីម្នាក់ដោយឃើញពីសេចក្តីសន្តោសប្រណីការជួយរបស់គាត់ទៅលើប្រជាពលរដ្ឋដែលលោកស្រីទីដាណាតែងតែជួយដល់បងប្អូនប្រជាពលរដ្ឋដែលជួបនៅការលំបាកជាពិសេសនៅថ្មីថ្មីនេះគ្រាដែលគ្រោះទឹកជំនន់នោះធ្វើឲ្យជាងគំនូរស្រីម្នាក់បានគូរគំនូរដ៏ស្រស់ស្អាតដូចទេពធីតាអញ្ចឹងបាទអរគុណណាស់ហើយប្រិមិត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទខ្លីនេះ